បាទទូក3ផ្សេងគ្នាមានឈ្មោះតែមួយបាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះគឺជាទូកដែលមានឈ្មោះថាស្រីសសុកសែនជ័យបាទក្នុងវីដេអូនេះដែរខ្ញុំសូមបង្ហាញបាទពីការបាទចូលរួមប្រកួតតាមបណ្ដាបាទខេត្តបាទកន្លែងផ្សេងផ្សេងៗក៏ដូចជារាជធានីភ្នំពេញបាទចំពោះស្រីសសុកសែនជ័យបាទក្នុងវីដេអូនេះដែលបងប្អូនកំពុងតែឃើញស្រាប់នេះគឺបាទគឺការចូលរួម នៅក្នុងកម្មវិធីប្រណាំងទូកនៅក្រុងតាខ្មៅខេត្តកណ្ដាលបាទហើយទូកនេះគឺជាទូកដែលមានឈ្មោះថាស្រីសសុកសែនជ័យបាទហើយបាទបន្តមកទៀតនេះគឺបាទស្រីសសុកសែនជ័យបាទគឺបង្ហាញវត្តមាននៅមុខវត្តពិជ័យរាំងសីបាទស្រុកមុខស្រុកសាច់កណ្ដាលខេត្តកណ្ដាល បាទទោះបីជាបាទរូបរាងបាទទូកមិនដូចគ្នា បាទតាមកម្មវិធីផ្សេងផ្សេងៗបាទកន្លែងផ្សេងគ្នាប៉ុន្តែលបឿនវិញបាទគឺថាបាទរក្សាបាននៅបាទនៅដដែលបាទបាទនេះគឺជាទស្សនភាពនៅឆ្នាំ2024បាទប្រណាំងថ្នាក់បាទថ្នាក់ជាតិនេះក៏ស្រីសសុកសែនជ័យដែរ បាទចាំមើលឆ្នាំ2026មានអ្វីប្លែកទៀតបាទកុំភ្លេចរងចាំទស្សនាបាទជាបន្តបន្តទៀត